SDI នាំមកនៅឧត្តមភាពការងារចៅក្រមសាលាដំបងរាជធានីភ្នំពេញទទួលស្គាល់ថាបច្ចុប្បន្នដោះលែងថៅកែរំពំដែលរំលោភក្មេងស្រីចៅក្រមសាលាដំបងរាជធានីភ្នំពេញកាលពីពេលថ្មីៗនេះបានថ្លែងទទួលស្គាល់ថាបច្ចុប្បន្នចេញបញ្ជាឲ្យមានការដោះលែងម្ចាស់រំពំដែលបានរំលោភសេពសន្ថិវៈទៅលើកុមារីដែលជាអ្នកបម្រើរបស់ខ្លួនមែនចៅលោកម៉ងមនីសុភាពចៅក្រមស៊ើបអង្កេតលើសំណុំរឿងនេះបានថ្លែងប្រាប់អេណិនថាលោកបច្ចុប្បន្នចេញដីកាលើកលែងការចាប់ប្រកាន់ទៅលើប្រតិជនឈ្មោះបុតចនារាដែលពាក់ព័ន្ធទៅនឹងករណីរំលោភសេពសន្ថិវៈលើអនិច្ចជននោះមែនដោយផ្អែកទៅលើការធ្វើកសិកម្មវិច័យរបស់សមាគមនិងផ្ោះតាំងជាច្រើនទៀតជាការសម្រេចលើកលែងដែលកើតមានតាមប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីតុលាការនេះបានសម្រេចឃុំខ្លួនជនចាប់ចោតឈ្មោះប៊ុនចាបុតចនារាភេទប្រុសអាយុ32ឆ្នាំមុខរបរជាថៅកែរងពំឯកជនមានទីលំនៅផ្ទះលេខ5678ភូមិអូអណ្ដូង1ខណ្ឌច្បារអំពៅរាជធានីភ្នំពេញត្រូវបានសមត្ថកិច្ចឃាត់ខ្លួនហើយក៏ត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្នកាលពីថ្ងៃទី12មករាឆ្នាំ2015ក្រោយពីម្ដាយក្មេងស្រីរងគ្រោះឈ្មោះថាសអសឡូអាយុ15ឆ្នាំដែលជាអ្នកបម្រើបានប្តឹងចាប់ថាបានរំលោភនាងនៅចន្លោះវេលាម៉ោង2ទៅដល់ម៉ោង3រំលងអាទិត្យឈានចូលថ្ងៃទី10ខែមករាឆ្នាំ2016ចាប់ពាក់ព័ន្ធទៅនឹងករណីនេះយោងតាមក្រមប្រំពាត់នៃព្រះរាជាណាចក្រកម្ពុជាការរំលោភទៅលើចាស់រំលោភសេពសន្ថិវៈទៅលើអនិច្ចជនត្រូវបានចាត់ទុកជាបទឧក្រិដ្ឋដែលជនល្មើសអាចប្រឈមមុខចំពោះទោសទណ្ឌដាក់ពន្ធនាគាររយៈពេលពី5ទៅដល់15ឆ្នាំចាប៉ុន្តែបើទោះបីជាដូច្នេះក្តីលោកមុខមនីសុភាចៅក្រមស៊ើបអង្កេតលើសំណុំរឿងនេះបានឲ្យដឹងថាលោកបានចេញដីកាលើកលែងការចាប់ប្រកាន់ជនជាប់ចោទនោះហើយកាលពីថ្ងៃទី8កុម្ភៈឆ្នាំ2016ចាគូបញ្ជាក់ថាកាលពីដើមខែកុម្ភៈនេះស្ថាប័ននគរបាលបានធ្វើការវាយប្រហារយ៉ាងជំរងចម្រាស់ទៅលើសាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធទៅនឹងសំណុំរឿងដោះលែងជនជាប់ចោទដែលវាត្រូវបាននគរបាលលើកឡើងថាបានធ្វើឲ្យកងកម្លាំងនគរបាលបាក់ទឹកចិត្តនៅក្នុងការស្វែងរកចាប់ខ្លួនជនល្មើស